បាទសួស្តីខ្ញុំបាទឈ្មោះទុយប្រណិចបាទមកពីក្លឹបនៅរេឌីជះសប្តាហ៍នេះប្រកួតនៅថោនបាទហើយកម្មវិធី Mafai បងធ្លាប់វាយតែម្ដងវាយម៉ារ៉ាតុននេះដែរបាទកាលនោះលទ្ធផលយ៉ាងណាដែរចាញ់ខ្ញុំដំបូងចាញ់លោកអាឆាតសប្តាហ៍នេះដឹងទេដៃគូយើងបណ្ណាខ្លះហើយយល់ថាពួកគាត់មិនដែរសប្តាហ៍នេះសិតតអ្នកល្អល្អបងមានលេផាណិតស្ដាសវ៉ាន់ម៉ៃនិងផាន់កំតៃជួបបានពីអ្នកបងមករយៈនេះមានអ្នកល្អច្រើនបើខ្ញុំជួបស្វាន់ម៉ៃនិងផាន់ណិតបាទសម្រាប់ខ្ញុំកាឡាសិតតមានសិតតឧបសគ្គទាំងអស់បងបានហើយត្រៀមបានគ្រប់គ្រាន់ហើយបងបានសប្តាហ៍ហើយបានពីសប្តាហ៍ហើយបាទបុកហាត់លើអីខ្លះដែរមនុស្សបុកហាត់រត់ហើយចូលសិបការបារម្ភរបស់ខ្ញុំទី1វិញកាឡូឥឡូវវាឡើងហើយបងបាទប្រកួតនេះបាទខ្ញុំផ្ដាច់ញានឹងធ្វើឲ្យបានល្អបងបាទខ្ញុំនឹងខំប្រឹងបាទខំប្រឹងឲ្យបានលេខ1ថាបើឈ្នះប្រាក់លាននេះអាចថានឹងយកលុយធ្វើដែរលុយជូនម៉ែបង